ចាតោះថ្ងៃនេះមកកោះតឡងវគ្គ3ចាលើកនេះអត់មានអ្នកលួចទេដោយសារអ្នកលួចហ្នឹងដើរលួចគេច្រើនពេកក៏លើប៉ូលីសចាប់ដាក់គុកបាត់ហើយចាចង់និយាយចឹងដលងនេះដលងកោដែរប៉ុន្តែសាច់វាពណ៌លឿងអឺឆ្ងាញ់ជាងដលងវគ្គមុនដលងនេះឆ្ងាញ់ហើយនិយាយពីថាជីកពីរគុំហ្នឹងបានច្រើនដែរណាម៉ាក់គាត់យកអឺប្រកេនលោកផងអីផង បានបុណ្យច្រើនណាម៉ាក់ខ្ញុំចូលចិត្តធ្វើបុណ្យចាឲ្យតែហត់មែនតែឲ្យតែបានធ្វើបុណ្យគឺគាត់សប្បាយចិត្តចែកញាតចែកអីផងបងប្អូនផងប្រកេនអឺលោកផងហើយអ្នកចិត្តខាងអ្នកចេះណាគេបានអឺចិត្តអ្នកចិត្តខាងដូចម៉ាក់ខ្ញុំអីល្អចាដើរចែករហូតគាត់ដាំហត់តិចមែនតែគាត់សប្បាយចិត្តអញ្ចឹងគាត់ចាស់ហើយគាត់មានអីមានតែធ្វើបុណ្យនឹងឯង ឲ្យតែបានធ្វើបុណ្យគឺគាត់សប្បាយចិត្តហើយអូដើរជូនគេជូនឯងទាំងហត់ក្តៅផងអីផងធ្វើដាំខ្លួនឯងកោះខ្លួនឯងធ្វើខ្លួនឯងទេគាត់សប្បាយចិត្តនៅអ្វីដែលគាត់មានគាត់បានដាំបានផលអីចឹងគាត់សប្បាយចិត្តអូឃើញបានដលងធំធំអីចឹងអូពេលកោះមកហើយអាដលងនេះស្រួលកោះជាងអាវគ្គមុនអាដលងមុនវាជ្រៅតែដលងនេះវា ផុសផុសវានៅទៅលើលើឯងស្រួលកោះដោយសារវាអត់ចាក់ជ្រៅដូចអាវគ្គមុនមុនហើយបានច្រើនដូចគ្នាហើយលងនេះឲ្យ10លើ10ផ្អែមឆ្ងាញ់ហ្មងស្ងោរដាក់អំបិលតិចមកជាតិនិយាយពីថានេះហើយវែងវែងល្អទៀតណាដលងហើយពណ៌ស្អាតទៀតហើយកោះលើកនេះអត់សូវដាច់ទេ។